បងប្អូនឃើញមួយគ្រឿងនេះមិនមែនជាប្រភេទស៊េរីឆ្នាំ2012 13ធម្មតាពុកម៉ែបងប្អូនណាជាប្រភេទ limited edition របស់ Toyota Prius បងប្អូនអឺស៊េរីឆ្នាំ2013បងប្អូនណា option Persona series ជា limited edition របស់ Toyota Prius ហើយបងប្អូនណាមើលដៃយ៉ាន់វង17បាទមួយនឹងពណ៌ទីតានីមបងប្អូនបាទពណ៌ទីតានីមបាទពណ៌ទីតានីមជាមួយនឹងតម្រងយ៉ាន់ពណ៌ទីតានីមហើយគ្រឿងក្នុងមួយចំនួនគឺថាបំពាក់ពណ៌ទីតានីម ដូចកង់អញ្ចឹងដែរដូចយ៉ាន់អញ្ចឹងដែរបងប្អូនហើយជាមួយលក្ខណៈពិសេសមួយចំនួនដែលប្លែកជាងប្រភេទ Toyota Prius ដតីទៀតបងប្អូនណាបាទជាប្រភេទឡានថ្មីបងប្អូនណាតែជាមួយនឹងគុជភ្លោះរួយរាល់ជាស្រេចតែម្ដងមួយគ្រឿងនេះស្តុកថ្មីបាទមួយគ្រឿងមុនចូលមកគឺថារៀបចំឲ្យភ្ញៀវគាត់ពេញចិត្តយកទៅបាត់ហើយនេះជាស្តុកថ្មីបងប្អូនដែលមានតម្រូវការឡានស្អាតក៏ដូចជាប្រភេទ Persona Series Limited Edition ហើយប្រភេទឡានថ្មីឡានស្អាតអាចមើលមួយគ្រឿងនេះបាន សបកនៅកាឡាល្អណាស់ពុកម៉ែបងប្អូនសបកដលេខ្ពស់ពីអាមេរិកមកទៀតបាទនេះនេះជាមួយនឹងពាក្យថា Persona Series បាទថ្មីមែនតើបាទ stop មកគូគឺថាថ្មីចែងចាំងតែម្ដងថ្មីណាស់បងប្អូនដែលស្រឡាញ់ឡានស្អាតមើលតោះទេមួយគ្រឿងនេះបញ្ជាក់បន្តិចគឺថាឡានមួយមួយគឺយើងធានាគ្រប់យ៉ាងជូនពុកម៉ែបងប្អូនតែម្ដងបាទពុកម៉ែបងប្អូនយកទៅប្រើគឺថាស្រួលចិត្តអត់បារម្ភបាទអត់មានសង្ស័យថាឡាននេះគឺបែបនេះបែបនោះអត់ទេលក់តែប្រភេទឡានស្អាតស្អាតទេអញ្ចឹងបងប្អូនដែលឡានស្អាតមកអត់ខុសទេបាទហើយ Persona Series គឺបែបហ្នឹងពុកម៉ែបងប្អូនណាមួយគ្រឿងក្នុងស្បែកពណ៌ខ្មៅក្រឹបបាទរំលេចដោយធ្នេពណ៌ក្រហមបាទដូចអានិច200ទេស្បែកពុកម៉ែបងប្អូនថ្មីមែនតើបាទក្លុកលៀតដែរប៉ះសោទេបញ្ជាក់ថាឡានថ្មីបញ្ជាក់ថាឡានស្អាតបាទអត់មានការបុកប៉ះឬក៏បាញ់ថ្នាំអីទេពុកម៉ែបងប្អូនណាចកោតស្បែកជាមួយនឹងក្រមបាទក្រមមកជុំតែម្ដងដៃចកេះលេខក៏ក្រមបាទតាមជាងដៃទ្វារមួយឈុតទាំង4ហ្នឹងគឺក្រមទាំងអស់ជាមួយនឹងគេហៅថាគ្រឿងក្នុងស្បែកបាទ Black Edition ក៏បានក៏ប៉ុន្តែមួយគ្រឿងនេះខ្មៅរលើបរលោងតែម្ដងបងប្អូនដែលប្រភេទអាព្រុសដែលស្ពណ៌មើលមួយគ្រឿងនេះអត់តោះទេបាទនេះក្រមពណ៌ទីតានីមមកជុំតែម្ដងបាទថ្មីមែនតើបងប្អូនដែលស្រឡាញ់បែបភាពស្ពណ៌មើលមួយគ្រឿងនេះអត់តោះទេជាមួយនឹងកម្រាល VIP យើងដាក់អាប្រភេទថ្លៃដែលមានគុណភាពល្អទៀតមើលទៅវាស៊ីគ្នាជាមួយនឹងផ្ទៃខាងក្នុងមែនតើហើយមួយគ្រឿងនេះថ្មីណាស់ពុកម៉ែបងប្អូនណាបាទក្រោមអីគឺថាញាក់សាច់អូយចែកញ៉ាញ់បាទធានាទៅលើឡានអត់បុកប៉ះក្លាប់កាត់តស្ងោប្រូពោធានាឡានអត់ច្រេះហើយរាល់ការទិញកន្លែងបងទៅគឺយើងធានាបន្ថែមទៀតទៅលើម៉ាស៊ីនបបលេគុយ hybrid ABS គ្រឿងកៅប្រព័ន្ធលើមួយឈុតធំបន្ថែមទៀតពុកម៉ែបងប្អូនណានេះក្លុកលៀតម៉ាស៊ីនបងប្អូនអូយភ្លឺចែងចាំងតែម្ដងនៅកលើអន្ឡើយទេពុកម៉ែបងប្អូនស៊ីចម្ពូបាទ EGR បាទកញ្ចាប់ឆ្នាំងសាអាំងវ៉ឺទ័របតជាប៊ិចសាំងក្លុកកលៀតស៊ីឡាំងនេះបងប្អូនឃើញចោះបងប្អូនមើលចោះបាទថ្មីមែនតើបាយមួយគ្រឿងនេះអាគុយសនំ ABS គឺថានៅអេមបងប្អូនណាខែអញ្ចឹងចេះបងប្អូនប្រើទៅមិនខុសទេពុកម៉ែបងប្អូនដែលស្រឡាញ់ឡានស្អាតក៏ដូចជារោប្រុសដែលមានគុណភាពខ្ពស់អាចមើលមួយគ្រឿងនេះបានហើយជាប្រភេទ limited edition ទៀតបងប្អូនជិះទៅគឺថាប្លែកពីគេតែម្ដងអ្នកដែលស្គាល់ឡានគ្រាន់តែកលេចមកឆាច់ឃើញយ៉ាងឃើញជាតម្រងយ៉ាន់ពណ៌យ៉ាន់ក៏ដូចជាផ្ទៃគូតក្រោយគឺគេដឹងថាជាប្រភេទ limited edition របស់ Toyota Prius តែម្ដងបាទហើយបើនិយាយពីគ្រឿងក្នុងវិញថ្មីអត់មានកន្លែងតោះហើយពុកម៉ែបងប្អូនអូយទឹកថ្នាំស៊ីនមួយជុំធានាមេឡានជូនបងប្អូនដែលមានតម្រូវការអញ្ជើញមកបើកសាកឡើងប៉ុងឆែកឆេនិយាយថ្លៃគ្នាបានមកស្រឡាញ់ពុកម៉ែបងប្អូនណាបាទអរគុណ។